ហើយនឹង សូមគោរពគ្រូនិងញាតិសព អនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសពុទ្ធាំសរណង្កិចហាមិធម្មំសរណង្កិចហាមិសង្ឃំសរណង្កិចហាមិទុតិយំបពុទ្ធាំសរណង្កិចហាមិទុតិយំបធម្មំសរណង្កិចហាមិទុតិយំបសង្ឃំសរណង្កិចហាមិតតិយំបពុទ្ធាំសរណង្កិចហាមិតតិយំបធម្មំសរណង្កិចហាមិតតិយំបសង្ឃំសរណង្កិចហាមិគណៈទានអញ្ចឹងនៅក្នុងថ្ងៃនេះយើងសិក្សានៅពធព្រះសម្មាសម្ពុទ្ធជាបន្តអប់រំទូមានចិត្តលះបង់នៅតណ្ហាអំពីចិត្តសន្តានកុំឲ្យចិត្តនឹងវាចេះតែលុកទៅនៅក្នុងអំណាចនៃតណ្ហាគឺសេចក្តីប្រាថ្នាពេកសេចក្តីប្រាថ្នារបស់សត្វលោកហ្នឹងគឺมันមានទីបំផុតទេមានភាពធំទូលំទូលាយក្រៃលែងណាស់គឺថាมันមានដែនកំណត់ថាមានប៉ុណ្ណាឬក៏មានព្រំដែនត្រឹមណាគឺមិនមានសោះឡើយទេណាហើយសេចក្តីប្រាថ្នានេះឯងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាជាសេចក្តីទុក្ខនាំមកឲ្យនៅសេចក្តីទុក្ខទាំងពួងគៀងកើងប្រមូលនៅសេចក្តីទុក្ខមកឲ្យហើយជាគ្រឿងនាំឲ្យមាននៅទុក្ខកង្វល់ណាជាគ្រឿងនាំឲ្យមាននៅទុក្ខកង្វល់ហើយនាំឲ្យបាននៅរបស់ដែលមិនគួរបានណាតណ្ហាហ្នឹងវានាំអារបស់ដែលយើងមិនគួរបានតែត្រឡប់ទៅជាបានយើងអត់ចង់បានទេតែត្រឡប់ទៅជាបានទេណាដូចជាបាននៅជាតិទុក្ខបាននៅចរិយាទុក្ខបាននៅព្យាធិទុក្ខមរណៈទុក្ខសោកទុក្ខបរិទេវទុក្ខយំលំអូនលំអែណាឧបាយសទុក្ខហ្នឹងហើយយំរៀបរាប់ណាចង្អៀតចង្អល់តាមផ្លូវចិត្តហ្នឹងសើតែរបស់ដែលមិនគួរបានហើយសិតតែរបស់ដែលយើងមិនចង់បានហើយមិនជាទីស្រឡាញ់របស់យើងទេតណ្ហាហ្នឹងវានាំមកឲ្យវានាំមកឲ្យទាំងយើងមិនចង់បានយើងមិនប្រាថ្នាត្រូវការក៏ដោយទេណាណាវាប្រមូលគៀងកើងមកឲ្យទេណានឹងអាយុហណៈហ្នឹងចឹងយើងសិក្សាធម៌ព្រះសម្មាសម្ពុទ្ធហ្នឹងគឺប្រយោជន៍ទិសដៅតែមួយគឺបដិបត្តិលះបង់នៅតណ្ហាពីចិត្តសន្តានណាមានតណ្ហាហ្នឹងជាសត្រូវមានតណ្ហាហ្នឹងគឺជាខ្មាំងជាទីតាំងនៃការច្បាំងសត្រូវដែលមានចំពោះមុខយើងដែលយើងត្រូវតតាំងត្រូវច្បាំងត្រូវយកឈ្នះគឺតណ្ហាដែលកើតឡើងក្នុងចិត្តរបស់ខ្លួនយើងនេះឯងយើងមិនចាំបាច់ទៅច្បាំងជាមួយអ្នកណាទៅច្បាំងជាមួយបរិសុទ្ធស្ត្រីណាឃើញទេឬក៏ចេញច្បាំងក្នុងសមរភូមិអីណាទេយើងមិនចាំបាច់ទៅច្បាំងនៅក្នុងសមរភូមិយកឈ្នះបុគ្គលណាយកឈ្នះបរិសុទ្ធស្ត្រីណាទេច្បាំ ំងឲ្យតែឈ្នះតណ្ហាក្នុងចិត្តខ្លួនឯងគឺបាននៅសេចក្តីសុខរួចផុតចាកទុក្ខគឺជាចម្បាំងដ៏យ៉ាងប្រសើរហើយក៏ជាជ័យជំនះដ៏ប្រសើរជាការឈ្នះដ៏ប្រសើរដែលមិនមានការឈ្នះណាឲ្យប្រសើរលើសហើយជាជំនះដែលមិនត្រឡប់ចាញ់វិញជំនះឯណាដែលឈ្នះហើយត្រឡប់ទៅជាចាញ់វិញជំនះនោះមិនមែនជាជំនះដ៏ប្រសើរទេយើងឈ្នះមនុស្ស1000នាក់ក្នុងសមរភូមិឈ្នះមនុស្ស1000នាក់1000ដង1លាននាក់ណារហូតដល់1លានដងក៏ដោយក្នុងសមរភូមិតែជំនះហ្នឹងគង់ត្រឡប់ចាញ់វិញក្នុងថ្ងៃណាមួយចឹងជំនះឯណាដែលត្រឡប់ចាញ់វិញជំនះនោះមិនមែនជាជំនះដ៏ប្រសើរហើយជាប់ទៅដោយពាវរាទៀតព្រោះវាមានការច្បាំងតតាំងមានការសម្លាប់ប្រហារដើម្បីយកជ័យជំនះវាប្រព្រឹត្តទៅជាបញ្ចវេរាប្រព្រឹត្តទៅជាបាណាតិបាតអញ្ចឹងអាជំនះដែលជាប់ទៅដោយពាវរានាំមកឲ្យនៅទុក្ខទោសមានផលជាទុក្ខមានផលជាទោសហើយត្រឡប់ទៅជាចាញ់វិញអញ្ចឹងព្រះអង្គអត់សរសើរទេណាហ្នឹងគឺជាជំនះដែលមិនប្រសើរចំណែកជំនះឯណាដែលមិនត្រឡប់ចាញ់វិញនេះជាជំនះដោយយ៉ាងប្រសើរក្នុងលោកហ្នឹងគឺការយកឈ្នះនៅតណ្ហាដែលកើតក្នុងចិត្តសន្តានរបស់ខ្លួនហ្នឹងឯងជាការយកឈ្នះនៅតណ្ហាដែលប្រព្រឹត្តទៅតាមផ្លូវភ្នែកតណ្ហាដែលប្រព្រឹត្តទៅតាមផ្លូវតិចតណ្ហាដែលប្រព្រឹត្តទៅតាមផ្លូវច្រមុះតាមផ្លូវអណ្ដាតតាមផ្លូវកាយតាមផ្លូវចិត្តហ្នឹងឯងហើយរាល់ថ្ងៃយើងដែលគិតថាយកឈ្នះតណ្ហាដែលប្រព្រឹត្តទៅតាមទ្វា6ហ្នឹងដែរយើងដែលគិតច្បាំងជាមួយតណ្ហាដែលកើតឡើងតាមទ្វា6ហ្នឹងដែរយើងដែលគិតថាតណ្ហាដែលកើតឡើងក្នុងចិត្តយើងជាសត្រូវរបស់យើងដែរយើងដែលគិតចំណុចហ្នឹងហើយតែយើងអត់ដែលគិតទេយើងអត់ដែលធ្វើទុកក្នុងចិត្តថាតណ្ហាហ្នឹងគឺជាហេតុនៃសេចក្តីទុក្ខណាជាកលេសមាជាអ្នកបៀតបៀនយើងឲ្យដល់នៅសេចក្តីទុក្ខឥតស្រាកស្រានសេចក្តីទុក្ខតាមផ្លូវកាយក្តីសេចក្តីទុក្ខតាមផ្លូវចិត្តក្តីវាកើតមកអំពីតណ្ហាហ្នឹងឯងណាយើងដែលគិតណាហើយដល់ពេលយើងគិតឃើញហើយយើងធ្វើទុកក្នុងចិត្តត្រូវចឹងហើយយើងតែមានគំនិតថាត្រូវបប្រតិបត្តិយ៉ាងណាធ្វើយ៉ាងណាដើម្បីតតាំងជាមួយតណ្ហាហ្នឹងឲ្យបានលះតណ្ហាហ្នឹងឲ្យបានព្រោះវាជាហេតុនៃសេចក្តីទុក្ខវាធ្វើឲ្យយើងដល់នៅសេចក្តីទុក្ខមួយសង្សារវដ្តមិនមានទីបំផុតពីខាងដើមត្រឹមណាមកហើយហើយបើឥឡូវយើងមិនព្រមច្បាំងជាមួយវាយើងយកឈ្នះវាមិនបានទេគឺយើងមិនអាចរួចផុតចាកទុក្ខបានទេយើងទៅនៅទីណាទៅនៅកន្លែងណាទៅនៅភពភូមិឋានណាក៏មិនអាចរួចផុតចាកទុក្ខបានដែរអាចបានដល់នៅសេចក្តីសុខសេចក្តីស្ងប់បានទេទេណាព្រោះអតណ្ហាដែលជាហេតុនៃសេចក្តីទុក្ខដែលជាទុក្ខសមុទយៈវានៅកើតឡើងក្នុងចិត្តសន្តានរបស់យើងណាបានទៅទេវលោកហើយក៏នៅតែមិនរួចផុតចាកទុក្ខណាអតណ្ហាព្រឹត្តទៅនៅក្នុងរូបសម្លេងក្នុងផុតពៈនៅតែមានសេចក្តីទុក្ខសេចក្តីសោកសេចក្តីភ័យនៅតែមានណាហ្នឹងសេចក្តីទុក្ខក្តីសេចក្តីសោកក្តីភ័យក្តីវាកើតមកពីតណ្ហានេះឯងតែកាលណាបើតណ្ហាមិនមានហើយសេចក្តីទុក្ខក្តីសោកក្តីភ័យក្តីវាកើតមកអំពីទីណាបានណាកើតមានពីទីណាបានហ្នឹងអញ្ចឹងហើយដល់ថ្ងៃយើងមានដែរធ្វើទុកក្នុងចិត្តឲ្យយោនិសោមនសិការថាតណ្ហាហ្នឹងគឺជាសត្រូវជាមេជាអ្នកបៀតបៀនណាហើយគិតបប្រតិបត្តិតតាំងជាមួយតណ្ហាហ្នឹងយកឈ្នះតណ្ហាក្នុងចិត្តសន្តានរបស់ខ្លួនឲ្យបានឬក៏យើងគិតតែយកឈ្នះអ្នកដទៃថាគេស្ដីថាឲ្យយើងគេស្អប់យើងគេខឹងយើងគេបៀតបៀនយើងយើងគិតតែយកឈ្នះអ្នកហ្នឹងសំបីតែយើងឈ្នះអ្នកហ្នឹងក៏ដោយក៏មិនអាចធ្វើឲ្យយើងរួចផុតចាកទុក្ខបានដែរមិនអាចធ្វើឲ្យយើងរួចពីអបាយភូមិរួចពីវដ្តដាក់ទុក្ខរួចផុតអំពីសេចក្តីសោកណារួចផុតអំពីជាតិជរាមរណៈបានដែរវានៅតែកើតទុក្ខវានៅតែភ័យខ្លាចគេមកតបតខ្លាចគេមកសងសឹកខ្លាចគេចងពៀវរា ហ្នឹងយើងមើលមើលអ្នកដែលជាសត្រូវនឹងយើងណាជាមនុស្សដែលយើងស្អប់ណាយើងខឹងណាស់យើងស្អប់ណាស់យើងប្រាំងកាប់សម្លាប់ថាសម្លាប់វាឲ្យងាប់ទៅបើយើងបានសុខអានេះសត្វតែពេលអាអ្នកដែលយើងសម្លាប់ហ្នឹងជាសត្រូវយើងហ្នឹងរៀបនឹងស្លាប់ចងពៀនឹងយើងចងពៀនឹងយើងស្រាប់តែមកប្តីសន្ធិក្នុងផ្ទៃភរិយារបស់យើងណោះណាវិជាតិមុនជាសត្រូវរបស់យើងស្រាប់តែពេលគេចងពៀស្រាប់មកកើតជាកូនយើងអីមើលមើលរឿងហ្នឹងរឿងគួរឲ្យស្លុតសង្វេគយ៉ាងណាទៅពេលមកកើតជាកូនយើងមហាបំផ្លាញបៀតបៀនយើងដល់ក្រៃលែងណាមើលដោយប្របាទជាសតោអីចងពៀជាមួយពរាជាប្របាទពំពិសាលអីគេណាគាត់ណាពរាជាពាក់ស្បែកជើងឡើងទីលានបច្ចេកដីហើយមិនដឹងតែធ្វើម៉េចពរាជាបានអញ្ចឹងតាំងសេចក្តីប្រាថ្នាហ្មងដោយបុណ្យខ្ញុំព្រះអង្គថែរក្សាទីលានបច្ចេកដីនោះសូមឲ្យបានចងពៀនឹងពរាជាអង្គនេះកើតជាតិណាមួយសូមឲ្យបានណាបៀតបៀនពរាជាអង្គហ្នឹងវះបាតជើងពរាជាអង្គហ្នឹងតាមចិត្តប្រាថ្នាផងចុះបកែពាក់បីជើងមាសឡើងកាន់ទីលានបច្ចេកដីខំបបោះខំរសាចង់ងាប់ស្ទើរតែឥឡូវមកពាក់ឡើងអញ្ចឹងចងពៀមកដល់ពេលហើយមកកើតជាកូនរបស់ព្រះបាទពំពិសាលមើលជាព្រះបាទជាសតុហ្នឹងណានឹងជាយ៉ាងវេរាំងប្រសពតិទុក្ខំសេតិបរាជិតាណាឧបសន្តោសុខំសេតិណាហិថ្វាជាយៈបរាជយ៉ាងគឺថាយកឈ្នះបុគ្គលដតីដោយសត្រាដោយអាជ្ញាហ្នឹងវារមែងជួបប្រទះនៅពីរណាហើយអ្នកឈ្នះហ្នឹងរមែងបាននៅពីរអញ្ចឹងដល់ពេលអ្នកចាញ់រមែងដេកជាទុកនេះអ្នកប្រាជ្ញដែលជាអ្នកស្ងប់រងាប់ហើយជាអ្នកលះបង់នៃការឈ្នះចាញ់បានហើយហ្នឹងគឺថារមែងនាំឲ្យបាននៅសេចក្តីសុខក្នុងលោកទៅណាហ្នឹងសុខខាងសេតិបរាជិតោជាអ្នកមិនមាននៅអាការឈ្នះចាញ់ជាអ្នកដាក់ចូលនៅអាជ្ញារមែងនាំឲ្យបាននៅសេចក្តីសុខក្នុងលោកហើយសេចក្តីសុខទាំងអស់ហ្នឹងយើងមិនដែលបានទេណាតែយើងធ្លាប់តែបានសុខព្រោះបានរបស់ជាទីស្រឡាញ់បានរបស់ជាទីពេញចិត្តបានលៀបបានយោបានអ្នកដតីគេសរសើរណាបានណាសេចក្តីសុខព្រោះមានកូនជាទីស្រឡាញ់កូនសមាទិដ្ឋិបានប្តីជាទីស្រឡាញ់ប្តីសមាទិដ្ឋិអីហ្នឹងអាសេចក្តីសុខទាំងអស់ហ្នឹងយើងធ្លាប់បានហើយក្នុងសង្សារវដ្តនោះអាការបានរបស់ជាទីពេញចិត្តបានវត្ថុជាទីពេញចិត្តបានមនុស្សជាទីពេញចិត្តនោះតែមានធ្វើឲ្យយើងរួចផុតចាកទុក្ខមានធ្វើចិត្តយើងអស់តណ្ហាឯណាមានតែចម្រើនតណ្ហាមានតែចម្រើនលោភៈការចុចចម្ពាក់ធ្លាក់ទៅនៅក្នុងហេតុនៃសេចក្តីទុក្ខរឹងរឹតតែច្រើនឡើងរឹតតែច្រើនឡើងខ្លាំងក្លាឡើងហើយមើលមើលយើងយើងយើងគិតចោលធម៌ព្រះសម្មាសម្ពុទ្ធយ៉ាងម៉េចបានទេណាបើព្រះអង្គសម្ដែងតណ្ហខយោសពទុក្ខំវិនាតិនេះការអស់នៅតណ្ហានេះឈ្នះអស់ទុក្ខទាំងពួងហើយតណ្ហានោះអត់មានកើតក្នុងទីណាទេណាកើតឡើងនៅក្នុងរូបដែលបានឃើញនឹងឯងអត់មានជាប់នៅក្នុងទីណាទេគឺជាប់នៅក្នុងរូបដែលបានឃើញនឹងឯងណាដែលព្រះអង្គសម្ដែងនៅក្នុងទុក្ខសមុទយអរិយសច្ចៈនោះព្រះអង្គសម្ដែងថាមនីភិក្ខុទាំងឡាយតណ្ហាកាលដែលកើតឡើងកើតឡើងក្នុងទីណាកាលដែលជាប់នៅជាប់នៅក្នុងទីណាព្រះអង្គសម្ដែងថាមនីភិក្ខុទាំងឡាយតណ្ហាកាលដែលកើតឡើងកើតឡើងនៅក្នុងរូបណាកាលណាដែលជាប់នៅជាប់នៅក្នុងរូបកាលណាដែលកើតឡើងកើតឡើងក្នុងសម្លេងដល់ពេលជាប់នៅក៏ជាប់នៅក្នុងសំឡេងណាទាំងក្លិនទាំងរសដូចគ្នាណារាល់ថ្ងៃយើងបរិភោគរសទេហើយដល់ពេលបរិភោគហ្នឹងតណ្ហាហ្នឹងវាកើតឡើងក្នុងរសហ្នឹងហើយដល់ពេលវាជាប់នៅគឺជាប់នៅក្នុងរសនៃអាហារហ្នឹងឆ្ងាញ់ណាស់សប្បាយណាស់នេះតណ្ហាប្រព្រឹត្តទៅនៅក្នុងរសហ្នឹងអត់ដឹងទេនឹងកំពុងតែតាក់តែងនៅភពជាកំណើតដោយអំណាចនៃតណ្ហាប្រព្រឹត្តទៅក្នុងរសហ្នឹងអត់ដឹងអត់លេងទេណានឹងអញ្ចឹងអញ្ចឹងចាប់ពីថ្ងៃហ្នឹងទៅយើងស្ដាប់ធម៌ព្រះអង្គយល់យើងចង់រួចផុតចាកទុក្ខគឺថាបតិបត្តិលះតណ្ហាតាមទ្វា6បតិបត្តិលះតណ្ហាក្នុងអារម្មណ៍6កុំ ុំឲ្យចេះតែត្រេកអររីករាយពេញចិត្តរៀនអត់រៀនធន់ជាមួយនឹងរាគៈដែលប្រព្រឹត្តទៅនៅក្នុងរូបសម្លេងខិនរូបផតពៈទៅណាអាការអត់ធន់ជាមួយនឹងការទាស់ចិត្តជាមួយនឹងរូបទាស់នឹងសម្លេងទាស់នឹងក្លិនទាស់នឹងរសទាស់នឹងផតពៈហ្នឹងគឺងាយដែរណាងាយអត់ធន់ងាយរលឹកងាយសិក្សាងាយកំណត់ដឹងដែរព្រោះវាក្រោតក្រៀតទោសៈនោះវាក្រោតក្រៀតណាងាយនឹងអប់រំសតិរលឹកដឹងបានទេតែរាគៈដែលប្រព្រឹត្តទៅក្នុងបញ្ចកាមគុណណាប្រព្រឹត្តទៅនៅក្នុងបញ្ចារម្មណ៍នេះគឺថាមានសភាពល្អិតសុខុមតែណាមិនងាយនឹងដឹងមិនងាយនឹងកំណត់ដឹងបានមិនងាយនឹងលះបង់បានដឹងបានលះបង់បានដោយលំបាកទេណាមិនងាយទេហើយមិនងាយនឹងអត់ធន់ថាមិនអញរូបនឹងណាមិនពេញចិត្តនឹងសម្លេងនឹងមិនជាប់នឹងក្លិនមិនជាប់នឹងរសមិនត្រេកអរនឹងរសមិនត្រេកអរនឹងចត់ពៈនឹងផតពៈហ្នឹងមិនងាយទេណាមិនងាយនឹងអត់ធន់ថាមិនពេញចិត្តអីគឺថាមិនងាយទេព្រោះវាធ្លាប់ប្រសពវាធ្លាប់ត្រេកអររីករាយនៅក្នុងអារម្មណ៍ហ្នឹងរាប់ជាតិជាអនេកហើយទេណាអត្ថារម្មណ៍អតិអត្ថារម្មណ៍អីថាចិត្តវាធ្លាប់សំថាធ្លាប់ពេញចិត្តនឹងរូបណាធ្លាប់ពេញចិត្តនឹងសម្លេងណានឹងក្លិនណានឹងរសណាដល់ពេលប្រសពនឹងអារម្មណ៍នឹងទៀតធ្វើឲ្យចិត្តនឹងត្រេកអរទៀតរីករាយទៀតពេញចិត្តទៀតចត់ចម្ពាក់ទៀតហើយអត់ដឹងណាអត់ដឹងថាខ្លួនឯងកំពុងធ្លាក់ទៅនៅក្នុងអំណាចនៃតណ្ហាហ្នឹងទេហ្នឹងអញ្ចឹងហ្នឹងរហូតដល់នៅទុក្ខវេទនាស្ទើរតែនឹងស្លាប់ដល់នៅសេចក្តីស្លាប់ណាដូចជាបរោះម្នាក់ដែលបានជួយជីវិតព្រះរាជាអញ្ចឹងជាទូលគុតជនទេណាក្រីក្រលំបាកនឹកតូចចិត្តនឹងជីវិតខ្លួនឯងកើតមកមិនមានញាតិមិនមានមេត្តាបិតាណាហើយមិនមានផ្ទះសម្បែងមិនមានបងប្អូនប្រុសមិនមានបងប្អូនស្រីនឹកតូចចិត្តនឹងជីវិតណាគិតថាទៅសម្លាប់ខ្លួននៅក្នុងព្រៃឲ្យស្លាប់ទៅឲ្យខ្លាដំរីឆ្កែចចរអីនឹងវិស៊ីទៅណាដល់ពេលទៅទៅវាមានទៅស្លាប់អីទៅជួបព្រះរាជាដែលកំពុងតែធ្លាក់ក្នុងរណ្ដៅណាបានជួយជីវិតព្រះរាជាទៅព្រះរាជាដឹងគុណព្រះរាជាដឹងគុណសួរថាណែឯងនៅណាមានផ្ទះសម្បែងនៅទីកន្លែងណានៅភូមិណាស្រុកណាទៅមហាបពិតហើយខ្ញុំព្រះអង្គមិនមានញាតិមានមេត្តាបិតាមានផ្ទះសម្បែងអីទេតែខ្ញុំកើតមកហ្នឹងត្រូវកំព្រាមេត្តាបិតាហ្នឹងតាំងតែពីតូចណាសំបីតែឈ្មោះខ្លួនឯងហ្នឹងមិនទាំងមានផងមិនស្គាល់ផងហ្នឹងឯងចឹងទៅក៏ព្រះរាជាអាណិតថាឥឡូវចេះណាណែឯងបានជួយជីវិតយើងចឹងឥឡូវយើងឲ្យគេសាងសង់ផ្ទះឲ្យណែឯងហើយចែកគោក្របីណាឲ្យគោ100សេះ100ដំរី100ឲ្យស្រែចម្ការហើយឲ្យដី1ហិកតាសម្រាប់ធ្វើស្រែហើយមាននឹមនឹងគល់មានខ្ញុំប្រុសខ្ញុំស្រីចឹងទៅឲ្យនៅបំរើអ្នកឯងចឹងទៅបុរីជាអត់គេចាត់ចែងធ្វើឲ្យបរោះហ្នឹងធ្វើរួចរាល់ហើយបកគលឲ្យបរោះហ្នឹងបរោះហ្នឹងគាត់អទេណាអត់មានផ្ទះអត់មានដីធ្លីស្រែចម្ការគោក្របីមានប្រាក់ទ្រព្យសម្បត្តិស្រាប់ឥឡូវមានសពមានគ្រប់ណាយប់ហ្នឹងដេកសប្បាយចិត្តណាដេកសប្បាយចិត្តនឹងទ្រព្យសម្បត្តិដែលខ្លួនឯងមានដំណើរគ្នានឹងសប្បាយចិត្តហ្នឹងនឹកឃើញថាព្រះរាជាជាស្ដេចផែនដីគ្រប់គ្រងផែនដីទាំងមួយទាំងមូលរឿងអីយើងត្រូវបានត្រឹមតែដី1ហិកតាហ្នឹងណាយើងរឿងអីត្រូវបានត្រឹមទ្រព្យសម្បត្តិប៉ុណ្ណឹង បើយើងមិនបានជួយជីវិតព្រះរាជាទេព្រះរាជាមិនបានសោយរាជមិនបានគ្រប់គ្រងផែនដីទាំងមូលនឹងទៀតទេចឹងយើងនឹងទៅសុំព្រះរាជាឲ្យបានច្រើនលើសហ្នឹងឲ្យបានច្រើនជាងនឹងទៀតណាហ្នឹងហើយព្រឹកឡើងចូលគាល់ព្រះរាជាគ្រាន់តែឃើញណាចាំបានថាជាអ្នកមានគុណបានជួយជីវិតព្រះអង្គក៏ឲ្យគេរៀបចំអាសហ្នឹងហើយព្រះហ្នឹងក៏បានក្រាបថ្វាយបង្គំព្រះរាជាព្រះរាជាក៏សាកសួរបដិសន្ធារៈសួរសុខទុក្ខខ្លួនឯងមិនទៅបានផ្ទះនៅបានទ្រព្យសម្បត្តិចឹងទៅមានក្តីសុខយ៉ាងម៉េចដែរមហាបពិត្រហើយខ្ញុំព្រះអង្គគឺមានសេចក្តីសុខហើយតែព្រះរាជាក៏គង់ជ្រាបទេណាព្រះរាជាជាស្ដេចផែនដីគ្រប់គ្រងផែនដីទាំងមូលហើយនៅក្នុងការនោះព្រះរាជានឹងត្រូវបាត់បង់ជីវិតដោយសារខ្ញុំព្រះអង្គជួយបើខ្ញុំព្រះអង្គមិនជួយទេព្រះរាជាត្រូវសក់ទីវង្គតបាត់បង់ជីវិតអត់បានមកគ្រប់គ្រងផែនដីនឹងទៀតទេហើយចឹងទៅខ្ញុំមកក្នុងថ្ងៃនេះគឺមកសូមព្រះរាជាហ្នឹងប្រទាននៅទ្រព្យសម្បត្តិថែមទេណាហ្នឹងហើយព្រះរាជានឹកថាពាក្យរបស់បរោះហ្នឹងសមគួរដែរបើគាត់មិនបានជួយជីវិតយើងទេយើងបានទៅធ្វើស្ដេចផែនដីគ្រប់គ្រងផែនដីទាំងមូលនឹងទៀតណាដំណើរគ្នាហ្នឹងនឹកឃើញដល់លោភៈដែលមាននៅក្នុងបរោះហ្នឹងពីមុនជាទូរគតជនអត់មានអីសោះណាសត្វឥឡូវហ្នឹងមានផ្ទះមានដី1ហិកតាមានគោក្របីដំរីសេះខ្ញុំប្រុសខ្ញុំស្រីមានមាសប្រាក់ប៉ុណ្្នឹងហើយបរោះហ្នឹងអត់គ្រប់អត់ឆ្អែតអត់គ្រប់គ្រាន់អញ្ចឹងកាលណាបើយើងប្រទានប៉ុណ្ណេះទៀតប៉ុណ្ណោះទៀតខ្លាចតែមិនពេញចិត្តគាត់គាត់វាអត់ព្រមថ្ងៃក្រោយពិបាកមកសុំទៀតអញ្ចឹងណាហើយចុះឥឡូវបរោះឯងចេះបរោះឯងរត់ទៅណាបរោះឯងនឹងរត់បានប្រវែងប៉ុណ្ណាយើងគិតជាការ៉េ4ជ្រុងឲ្យបរោះឯងហើយគ្រប់គ្រងនៅលើដែនហ្នឹងទៅយើងចែកឲ្យយើងចែកឲ្យឯងធំនៅលើស្រុកហ្នឹងនៅក្នុងដែនហ្នឹងតាណាឲ្យទៅតាមពេញចិត្តរបស់អ្នកឯងឯងរត់បានប៉ុណ្ណាយើងចែកឲ្យជាសម្បត្តិរបស់អ្នកឯងប៉ុណ្ណឹងតែថាយើងឲ្យប៉ុណ្ណេះប៉ុណ្ណោះទៅមិនពេញចិត្តរបស់អ្នកឯងអ្នកឯងពិបាកមកសុំទៀតប្រុសគាត់ទៅលឺព្រះរាជាអនុញ្ញាតឲ្យប៉ុណ្ណឹងសប្បាយចិត្តហ្មងទេណាពេញចិត្តហ្មងសប្បាយចិត្តពេញចិត្តណាព្រះរាជាចាត់ចែងពួករាជអាមាត្យនឹងឈោពាត់វាស់វាយឲ្យបរោះនឹងរត់ណារត់ចឹងទៅចាប់ផ្ដើមរត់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 រហូតដល់ហត់ហត់ទាំងហក់ហើយក៏អត់ព្រមឈប់ណាហត់ទាំងហក់ណាទាំងហក់ណីក៏ព្រមឈប់អត់ព្រមឈប់នឹកថាមួយជាហ៊ានរបស់គាត់ដែលឈានទៅមួយជាហ៊ានមួយជាហ៊ានហ្នឹងមានប្រយោជន៍មានប្រយោជន៍សម្រាប់គាត់ណាមួយជាហ៊ានរបស់គាត់ឈានទៅគឺបោះអញណាសម្រាប់មកជារបស់ខ្លួនហើយទេណាជាដីរបស់អញណាចឹងទៅអត់ព្រមឈប់ទេហត់មែនតើហ្នឹងក៏មិនព្រមដឹងថាតែឈប់ទៅវាខាតណាឈប់ទៅវាខាតហើយមកជាហ៊ានរបស់គាត់គឺបានមកជារបស់គាត់គឺរបស់អញឈប់វាខាតអញ្ចឹងអត់ព្រមឈប់ហត់ណាហត់ណីហត់រហូតដកដង្ហើមលែងចង់ដល់គ្នាក៏គាត់នៅតែមិនឈប់ក៏អត់ឈប់គាត់ថាណាមកជាហ៊ានរបស់គាត់ហ្នឹងគឺបានមកជារបស់មានសម្រាប់គាត់អញ្ចឹងក៏អត់ព្រមឈប់ទេទីបំផុតគាត់ហត់ដកដង្ហើមលែងដល់គ្នាគាត់សម្រេចចិត្តនឹងឈប់ដំណើរគ្នានឹងឈប់ហ្នឹងបាទគាត់បាននៅសល់2ម៉ែត្រណាហ្នឹងដំណើរគ្នានឹងឈប់ហ្នឹងគាត់ដួលក្រឹបណាដួលក្រឹបនៅលើផែនដីហ្នឹងដាច់ខ្យល់ស្លាប់ដែររត់រត់តដល់ដាច់ខ្យល់ស្លាប់ទេណាណាមកជាហ៊ានមកដីរបស់អញមកជាហ៊ានមកដីរបស់អញមកជាហ៊ានមកដីរបស់អញដឹងតែរបស់អញហ្មងទេណាទទួលនាងដាច់ខ្យល់ស្លាប់ដែរហ្នឹងបានរាជអាមាត្យហ្នឹងរត់មកក្រាបថ្វាយព្រះរាជាថាណាមហាបពិត្រហើយបរោះដែលរត់ហ្នឹងរត់តដាច់ខ្យល់ស្លាប់បាត់ហើយណា ហើយវិរិជាគាត់ទៅលឺសុទ្ធសង្វេគក្នុងចិត្តទេណា សុទ្ធសង្វេគក្នុងចិត្តថាបរោះនេះជាបរោះល្ងងខ្លៅ ទ្រព្យសម្បត្តិដែលយើងចែកឲ្យល្មើមកឲ្យគាត់រស់នៅជាសុខរហូតអស់ជីវិត ចាយបរិភោគប្រើប្រាស់រហូតអស់ជីវិតហ្នឹង បរិភោគមិនទាំងអស់ផង តែហេតុតែបរោះនឹងល្ងងខ្លៅណា លន់មិនព្រមគ្រប់ មិនចេះគ្រប់ ទីបំផុតធ្វើឲ្យគាត់នឹងដល់នៅសេចក្តីទុក្ខ រហូតដល់នៅសេចក្តីស្លាប់។ រឿងហ្នឹងជាកតិមកឲ្យយើងពិចារណាណា ទ្រព្យសម្បត្តិដែលយើងកំពុងមានរាល់ថ្ងៃណា ល្មើមកឲ្យយើងនឹងរស់នៅជាសុខ ល្មើមកឲ្យយើងបានសេចក្តីសុខឯណា។ បាយក៏មានបរិភោគ ផ្ទះក៏មាននៅណា របស់របរប្រើប្រាស់មានប្រើរាប់មិនអស់ ចានសព្រា តុកទូកៅអី ម៉ូតូ អ្នកខ្លះមានដល់ទាំងឡានទៅទៀតណា ល្មើមកឲ្យខ្លួនឯងសុខណា ហើយប្រើមិនអស់ ប្រើមិនតាន់ទៀត ប្រើមិនទៅតាន់ហ្នឹងហើយ មើលមកឲ្យខ្លួនឯងសុខហើយ តែអត់ព្រមសុខជាមួយរបស់ដែលមានទេ គិតថាតតមានដូចអ្នកនេះ តតមានដូចអ្នកនោះបានសុខ តតមានប៉ុណ្ណេះ តតមានប៉ុណ្ណោះបានសុខ ប្រឹងប្រឹងតតដាច់ខ្យល់ងាប់ណា អាហ្នឹងក៏មានអាហ្នឹង។ អញ្ចឹងដោយបរោះហ្នឹងអញ្ចឹង តាមពិតគិតពីមុនមកមានអី ទូរគុតជនហ្នឹងស្អីក៏គ្មានណា បិតាបិតាពពួកញាតិអីក៏គ្មាន អ្នកបំរើប្រុសបំរើស្អីក៏គ្មាន ឥឡូវមានណា មានអស់ហ่ะ គោកបីតម្រៃសេះ ខ្ញុំប្រុសខ្ញុំប្រៃ មាសប្រាក់ទ្រព្យសម្បត្តិមានទាំងអស់ ដល់មើលមកឲ្យគាត់សុខហើយ ក៏អត់សុខជាមួយនឹងអ្វីដែលគាត់មានហ្នឹង ទៅក្រាបទូលសុំរាជាទៀត ទីបំផុតទល់គ្នានឹងស្លាប់។ យ៉ាងណាមិញយើងក៏ដូចគ្នាទៅណា ជួនកាលចេះតែអត់មានសេចក្តីសុខជាមួយរបស់ដែលខ្លួនឯងកំពុងមានហ្នឹងណា ត្រូវធ្លាក់នៅក្នុងអំណាចនៃតណ្ហា វាលបួងលួងលោមចិត្តយើងហ្នឹងឲ្យថាណា ទៅរើអានេះទៀត ទៅរើអានោះទៀត តតបានអានេះវិញមិនសុខ បានអានោះវិញបានសុខ ដល់ពេលទៅរើមកបានមកហើយ យូរប្រហែលវាលែងសុខជាមួយអារបស់ដែលបានហ្នឹង វាទៅជាធុញទ្រាំ វាទៅជាលែងត្រេកអរលែងរីករាយទៅណា វាទៅជាត្រេកអរជាមួយនឹងរបស់ទៀតណា វាបបួលទៅសុខជាមួយអាផ្សេងទៀតណា នោះអានោះវិញមិនមែនអាហ្នឹងទេទេដែរចឹងណា បាក់លបិនណាណា មកតែបានណា ដល់ពេលបានមកហើយបន្តិចទៅឈប់ត្រេកអរទៀត ធុញទ្រាំទៀត លែងទាំងប៉ះលែងទាំងត្រាំទៀត ដូចពីមុនអី មើលមើលយើងអានេះចង់បានតែ Nokia ទេ Nokia សំឡេងច្បាស់ណា ដាក់ភ្លេងរោបាន គេតែមកលឺចម្រៀងថាអើយបាន Nokia ហ្នឹងគឺថាសប្បាយប៉ុណ្ណឹងបានណា ដល់ពេលក្រោយមកបាន Nokia មកទៅគេចេញ iPhone ថាមិនមែនអា Nokia ហ្នឹងទេ លែងត្រេកអរមួយអា Nokia លែងចង់ប៉ះលែងចង់កាន់ទៀត ចង់បាន iPhone ដូចគេណា iPhone 4 បានអា 4មកហើយតិចទៅគេអាប់ដេតចេញអា 5 ថាអា 4ហ្នឹងកើតទៀតហើយណា អា 5 ដល់ពេល 5 ឥឡូវវាយឺតវា slow ចង់បានអា 6 6 ហើយ 6 Plus ទៀត ឥឡូវអា 6 Plus ហ្នឹងលែងកើតទៀតហើយ គេអាប់ដេត version ថ្មីគឺថា slow ទៀតហើយណា អាហ្នឹងហើយ 7 7 ណា 8 ណា ណីឥឡូវចេញមកអីទៀតខ្ញុំអត់ដឹងទេ ហ្នឹងហើយ អារបស់ដែលយើងធ្លាប់ត្រេកអរក្នុងការមុនហ្នឹងណា ស្រឡាញ់ណាស់ហ្នឹងណា សិតតែឥឡូវមកទៅជាធុញទ្រាំ ទៅជាលែងត្រេកអរ ទៅជាលែងចង់ប៉ះ អាហ្នឹងរឿងតណ្ហាអញ្ចឹងណា ស្រឡាញ់ឲ្យចោល ស្រឡាញ់ឲ្យចោល មើលមានបានអី នាំទុកលំបាក នាំសេចក្តីទុកសេចក្តីខ្វល់ នាំសេចក្តីលំបាកមកបកគលឲ្យសម្បើមសម្បើមអញ្ចឹង អញ្ចឹងសម្បងតែបានរបស់មួយមួយមក មើលប្រាថ្នាតែរបស់មួយទេ តែនាំមកនៅសេចក្តីទុកតាមផ្លូវចិត្តយ៉ាងសម្បើមណា ព្រោះហេតុតែចង់បានរបស់មួយទេ អាចធ្វើនៅសេចក្តីទុកសម្បើមមែនទែនណា សម្បងតែបានរបស់មួយនឹងមកធ្វើអីក៏ធ្វើដែរ នៅមកថាចង់បានប្រពន្ធមួយ ចង់បានប្រពន្ធមួយនឹងយ៉ាងម៉េច ត្រូវសំលុយឲ្យបាន 5000 ដុល្លារ 10000 ដុល្លារទៅទៅដឹងគេ ហើយតម្រាំទៅបានប្រពន្ធមួយត្រូវធ្វើការទេ ត្រូវសំលុយទៅ អូយនឿយហត់ណា មកតែបានមួយនឹងមក មកតែបានមួយនឹងមក ហើយនិយាយពីអាមិនទាន់បានគេនឹងត្រូវនិយាយយកចិត្តគេ ត្រូវតាមបំរើគេ ត្រូវ ត្រូវទៅទទួលគេត្រូវបញ្ជាក់ពីសេចក្តីស្រឡាញ់ដែលខ្លួនមានចំពោះគេអានេះរៀបពាក្យសម្ដីយ៉ាងណាឲ្យគេពេញចិត្តឲ្យគេស្រឡាញ់តែគេហ្នឹងគឺថាយើងស្រឡាញ់គេដែរអញ្ចឹងណាអាហ្នឹងឯងហើយថ្ងៃណាដែលថាគេមិនញញឹមដាក់គេមិនតបគេមិនអីហ្នឹងថានិយាយពីអាសេចក្តីទុកតាមផ្លូវចិត្តហ្នឹងប៉ុណ្ណាទៅហើយទម្រាំតែបានមួយហ្នឹងមកមិនមែនរឿងល្មមហើយស្ពេលបានមកហើយយូរប្រហែលក៏អីបន្តិចจะមើលចិត្តនឹងណាវាបញ្ចេញរឹកកលេសអូមើលកោតទុកពីសោកសៅថាអត់មានសិលទៅផឹកស្រាអូគេទៅណាណីណាតឡែតែទៅមករឿងតាមកលេសចឹងចង់នេះពីរឹករបស់កលេសទៀតណាឲ្យយើងឃើញថាកលេសហ្នឹងវាអញ្ចឹងបើថាតែរបស់មួយតែនាំមិនឲ្យនៅសេចក្តីទុកដល់យ៉ាងធំធេងនៅយ៉ាងហ្នឹងអញ្ចឹងអាហ្នឹងហើយទីបំផុតទៅលែងរីករាយលែងចោតចម្ពាក់នៅពេលវាធ្លាប់បានហើយក៏ចាក់ចោលទៅចង់និយាយថាលោភៈឲ្យវាស្រឡាញ់របស់ណាហើយវាមិនមែននៅតែស្រឡាញ់របស់ហ្នឹងទេវាមិនមែននៅតែចោតចម្ពាក់នឹងរបស់រហូតហ្នឹងទេបន្តិចទៅវាទៅត្រេកអរនឹងរបស់ថ្មីចោតចម្ពាក់អាថ្មីវាលែងត្រេកអរនឹងរបស់ដែលធ្លាប់ស្រឡាញ់ក្នុងកាលមុនចោលទៅដែរចង់មានន័យថាស្រឡាញ់ហើយចោលស្រឡាញ់ហើយចោលនិយាយពីរឿងរបស់ដែលយើងស្រឡាញ់ហើយចោលណារាប់មិនអស់ទាំងមនុស្សក៏ដែរមនុស្សដែលយើងឃើញហើយស្រឡាញ់យើងធ្លាប់ស្រឡាញ់ណាស្រឡាញ់ហើយចោលស្រឡាញ់ហើយចោលមើលមើលរាប់មិនអស់ទេណាតាំងពីតូចតាំងពីមិនទាន់មានគ្រួសារមានអីមើលធ្លាប់ស្រឡាញ់គេទេធ្លាប់ដូចស្រឡាញ់អូរាប់មិនអស់ទេណាទាំងខ្ញុំទាំងអីហ្នឹងណានៅរៀនមួយគ្នាពេលសិក្សាហ្នឹងលោភៈវាកើតឡើងជាមួយរៀនជាមួយគ្នាហ្នឹងថាស្រឡាញ់គេអីចឹងទៅមករៀនហ្នឹងអង្គុយមើលទៅមុខគេអញ្ចឹងទៅឃើញណាហើយទីបំផុតយ៉ាងម៉េចហ្នឹងអាសេចក្តីស្រឡាញ់ហ្នឹងតិចទៅវារលត់បាត់ហើយគេណាស្រឡាញ់ហើយចោលស្រឡាញ់ហើយចោលមើលទាំងមនុស្សទាំងរបស់ប្រើប្រាស់ហ្នឹងគឺថារាប់មិនអស់មើលលោភៈហ្នឹងវាមានទៀងហើយបានព្រះអង្គសម្ដែងថាជាទុក្ខសមុទយៈជាហេតុនៃសេចក្តីទុក្ខហ្នឹងហើយអាហ្នឹងយើងរៀនឲ្យបានដឹងអញ្ចឹងទៅយើងបាត់លះនៅអាសេចក្តីទុក្ខណានឹងសនេហៈនឹងអង្គធម៌គឺលោភៈនឹងតណ្ហាហ្នឹងទៅណាហ្នឹងហើយជាហេតុនៃសេចក្តីទុក្ខទាំងពួងទៅណាអញ្ចឹងថ្ងៃហ្នឹងយើងរៀនមេរៀនបន្តិចទៅណាទាក់ទងជាមួយនឹងអធិបតី4ទៅណាអធិបតី4ហ្នឹងវាមានឆន្ទាធិបតីវាមានវិរិយាធិបតីវាមានចិត្តតាធិបតីហើយនិងវិមង្សាធិបតីណាអធិបតី4ហ្នឹងគឺមានន័យថាភាពជាធំសភាវៈជាធំណាពេលឆន្ទាធិបតីសភាវៈជាធំនៅក្នុងការពេញចិត្តពេញចិត្តនៅក្នុងអីនៅក្នុងអារម្មណ៍ពេញចិត្តនៅក្នុងការធ្វើទេណាហ្នឹងហើយធិបតីហ្នឹងវាមានន័យថាភាពជាធំហើយភាពជាធំហ្នឹងវាមានចែកចេញជាពីរភាពជាធំដោយភាវៈជាអន្ត្រីហើយនឹងភាពជាធំក្នុងភាពជាធិបតីណាហ្នឹងហើយជាធំលើសភាវៈធម៌ដែលកើតព្រមនឹងខ្លួនណាទេណាហ្នឹងហើយហ្នឹងដូចជាឆន្ទាធិបតីភាវៈជាធំនៅក្នុងការពេញចិត្តនៅក្នុងអារម្មណ៍អញ្ចឹងញ៉ាំងភាវៈធម៌ដែលកើតព្រមនឹងឆន្ទៈហ្នឹងឲ្យប្រព្រឹត្តទៅក្នុងអារម្មណ៍ដែលខ្លួនពេញចិត្តហ្នឹងណាហ្នឹងហើយវិរិយាធិបតីក៏ដូចគ្នាភាពជាធំនៅក្នុងការប្រពជាយាមហើយចិត្តតាធិបតីភាពជាធំនៅក្នុងការទទួលដឹងនៅអារម្មណ៍ឬក៏ការតាំងចិត្តនៅក្នុងអារម្មណ៍ទេណាវិមង្សាធិបតីភាពជាធំនៅក្នុងការដឹងច្បាស់នៅសភាវៈធម៌ពិតដែលជាតួបញ្ញាទេណាអញ្ចឹងឆន្ទាធិបតីហ្នឹងអង្គធម៌គឺបានដល់ឆន្ទៈចេតសិកដែលកើតឡើងនៅក្នុងទ្វិហេតុកចវ័ន18និងតហេតុកចវ័ន34ទ្វិហេតុកចវ័នហ្នឹងគឺវាមានណាជាកុសលក៏មានជាអកុសលក៏មានណាគឺជាវ័នចិត្តដែលប្រកបដោយហេតុពីរណាអកុសលជីវ័នដែលជាវិហេតុកជីវ័នវាមាន10ទេណាហ្នឹងហើយគឺលោភៈមូលចិត្ត8ដួងហើយហ្នឹងទោសៈមូលចិត្ត2ដួងប្រកបដោយហេតុ2គេណាហ្នឹងហើយ គឺលោភៈ178ដួងប្រកបដោយលោភៈហេតុនិងទោសហេតុហ្នឹងហៅថាពាក្យហេតុកៈចិត្តចិត្តប្រកបដោយហេតុពីរដែលជាអកុសលហេតុណាហើយទោសៈ172ដួងក៏ប្រកបដោយហេតុពីរគឺទោសហេតុនិងមោហហេតុណាហ្នឹងហើយជាអកុសលហេតុអញ្ចឹងវាមាន10អាគេណាអាហ្នឹងចុះឆន្ទៈហ្នឹងវាកើតក្នុងទ្វិហេតុកៈជីវ័ន18ហ្នឹងអញ្ចឹងនៅក្នុងអកុសលជីវ័នដែលជាទ្វិហេតុកៈហ្នឹងវាមាន10ហើយចុះនៅសល់8ទៀត8ទៀតកើតនៅក្នុងអីមហាកុសលញាណវពយុទ្ធណា4អាណាដែលប្រកបដោយហេតុពីរគឺអលោភៈហេតុអទោសហេតុដែលជាកុសលហេតុហើយនឹងមហាកិរិយាចិត្តដែលជាញាណវពយុទ្ធប្រកបដោយហេតុពីរ4ទៀត8មាន18ដួងហ្នឹងចុះមហាវិបាកមហាវិបាកមិនក៏មិនយកមហាវិបាកប្រកបដោយហេតុពីរដែរថាមហាវិបាកប្រកបដោយហេតុពីរអត់យកទេព្រោះមិនបានធ្វើជាវិន័យកិច្ចណាធ្វើបដិសន្ធិកិច្ចប្រវាំងកិច្ចចុតិកិច្ចហើយនឹងតទាលំបនកិច្ចនៅក្នុងនៅក្នុងនៅក្នុងទ្វារវិថីទេណាធ្វើតទាលំបនកិច្ចនៅក្នុងទ្វារហ្នឹងអញ្ចឹងប្រយ័ត្នរណាប្រយ័ត្នរទ្វិហេតុកៈជីវ័ន18ហ្នឹងរើមិនឃើញទេណាណាហ្នឹងដល់ពេលតិហេតុកៈជីវ័ន34ណាមិនពិបាករទេណាហ្នឹងហើយគិតរើខ្លួនឯងអស់មកហើយទេណាហើយរៀនច្រើនយូរហើយរៀនសម្បយោគន័យយូរហើយខ្ញុំគ្រាន់តែប្រហើប៉ុណ្្នឹងទេអញ្ចឹងតិហេតុកៈជីវ័នគឺជីវ័នចិត្តដែលប្រកបដោយហេតុ3អញ្ចឹងជីវ័នចិត្តដែលប្រកបដោយហេតុ3វាអត់មាននៅក្នុងអកុសលចិត្តអត់មាននៅក្នុងអហេតុកៈចិត្តទេណាវាមានតែក្នុងសោភនៈចិត្តអញ្ចឹងគិតរើទៅទេណារើមិនឃើញចាំសួរទេណាហើយតែខ្ញុំកណាបាទលើកអធិបតី4នឹងយកមកបរៀនចង់បញ្យល់នៅក្នុងន័យអីចុចយកតែចំណុចសំខាន់សំខាន់យកមកបរៀនណាគេណាចង់បញ្យល់ពីរឿងអធិបតី4ហើយនឹងអធិបាត4សួរថាអធិបតី4ហើយនឹងអធិបាត4ហ្នឹងដូចគ្នាឬខុសគ្នាព្រោះអង្គធម៌របស់អធិបតី4ហើយនឹងអធិបាត4អង្គធម៌ដូចគ្នាទេណាឆន្ទាធិបតីអង្គធម៌បណ្ដោឆន្ទៈចេតសិកអឆន្ទិបាតអង្គធម៌បណ្ដោឆន្ទៈចេតសិកដូចគ្នាឃើញណាណាដែលកើតរួមជាមួយចិត្តហ្នឹងហ្នឹងហើយឆន្ទៈចេតសិកហ្នឹងកើតរួមជាមួយចិត្តបានប្រហែល101ដួងមែនណោះអាហ្នឹងហើយវាអហេតុកៈចិត្តទាំងអស់ហើយនឹងវាមោហៈ172ដួងហ្នឹងហើយវាអស់20នៅសល់101នឹងតាមចាំអញ្ចឹងណាហ្នឹងហ្នឹងហើយឆន្ទិបាតអង្គធម៌បណ្ដោឆន្ទៈចេតសិកចំណែកឯឆន្ទាធិបតីអង្គធម៌បណ្ដោឆន្ទៈចេតសិកដូចគ្នាណាអាហ្នឹងហើយអធិបតី4ហ្នឹងគឺវាមានឆន្ទាធិបតីវិរិយាធិបតីចិត្តតាធិបតីវិមង្សាធិបតីហើយនឹងអធិបាត4ហ្នឹងខុសគ្នាឬក៏ដូចគ្នាទេណាអាហ្នឹងយើងមើលឆន្ទិបាតវិរិយធិបាតចិត្តធិបាតវិមង្សិទ្ធិបាតហ្នឹងអធិបាត4ដែលពិតទៅក្នុងពោធិបក្ខយធម៌ណាហ្នឹងហើយពោធិបក្ខយធម៌37ប្រការហ្នឹងវាមានអធិបាត4ណាអញ្ចឹងចម្លើយគឺអធិបតី4ហើយនិងអធិបាត4ហ្នឹងគឺអត់ដូចគ្នាទេមានអង្គធម៌ដូចគ្នាតែខុសគ្នាដោយសម្បយុទ្ធធម៌ណាខុសគ្នាដោយសម្បយុទ្ធធម៌ដែលកើតរួមជាមួយនឹងឆន្ទៈនោះនោះណាដូចជាឆន្ទាធិបតីកើតរួមជាមួយនឹងអកុសលចិត្តក៏មានកើតរួមជាមួយនឹងកុសលចិត្តក៏មានណាកើតរួមជាមួយអកុសលជីវ័នក៏មានកើតរួមជាមួយកុសលជីវ័នក៏មានចំណ កឯឆន្ទិបាតកើតរួមតែជាមួយនឹងកុសលជីវ័នតែម្យ៉ាងឆន្ទិបាតឆន្ទៈដែលជាបាតនៃកុសលធម៌ជាបាតនៃកុសលឈានជាបាតនៃមគ្គផលនិព្វានគឺកើតតែជាមួយនឹងកុសលចិត្តតែម្យ៉ាងឆន្ទិបាតណាឆន្ទៈដែលជាបាតនៃឈានចិត្តនៃមគ្គផលនិព្វានណាទេណាហ្នឹងអត់មានកើតជាមួយនឹងអកុសលជីវ័នទេទេណាទីទៀតបើយើងរៀនដល់ទេណាអញ្ចឹងខុសគ្នាទេណាខុសគ្នាដោយសមយុទ្ធធម៌ដែលប្រព្រឹត្តទៅនៅក្នុងឆន្ទិបាតនិងឆន្ទាធិបតីហ្នឹងទេណាពិតមែនតអង្គធម៌បន្តឆន្ទៈចេតសិកដូចគ្នាតែសមយុទ្ធធម៌ដែលកើតរួមជាមួយនឹងឆន្ទាធិបតីហើយនឹងឆន្ទិបាតហ្នឹងគឺខុសគ្នាទេណាហ្នឹងនិយាយរួមសរុបមកអធិបាត4ឆន្ទិបាតវិរិយិបាតចិត្តិបាតវិមង្សិបាតហ្នឹងគឺកើតតែជាមួយនឹងកុសលចិត្តតែប៉ុណ្ណោះណាដែលជាបាតនៃកុសលធម៌ជាបាតនៃឈានមគ្គផលនិព្វានណាហ្នឹងហើយចំណែកឯអធិបតី4គឺថាកើតរួមជាមួយនឹងអកុសលក៏មានអកុសលជីវ័នទេណាហើយនឹងកុសលជីវ័នក៏មានណាគ្រាន់តែថាវាមានភាពជាធំនៅក្នុងការគ្រប់គ្រងនៃសម្យុទ្ធធម៌តែប៉ុណ្ណោះទេណាហ្នឹងហើយអាហ្នឹងចូលរួមយល់ប៉ុណ្ណឹងហើយខ្ញុំដាក់មេរៀនហ្នឹងឲ្យញាតិធម៌ហ្នឹងមើលហើយចាំឆ្ងល់ចាំសាកសួរទេណាហ្នឹងហើយចឹងក៏នៅសល់ពេលវេលាប្រហែលជាជិត20នាទីទេណាក៏ទុកពេលវេលាឲ្យញាតិធម៌បានពេញនៅបុណ្យកុសលធម្មទានទេណាសូមចេះថ្លាអនុមោទនានៅក្នុងការសិក្សាធម៌ព្រះបាទសម្មាសម្ពុទ្ធហើយនឹងស្ដាប់នៅព្រះធម៌ទៅដើម្បីអប់រំទូមានចិត្តលះបង់នៅតណ្ហាដែលកើតឡើងក្នុងចិត្តសន្តាននៃខ្លួនទេណាអញ្ចឹងយើងឈ្នះអ្នកណាអ្នកណាក៏ដោយឈ្នះអ្នកដទៃ100នាក់1000នាក់1លាននាក់ក៏ដោយក៏មិនអាចធ្វើឲ្យយើងនឹងរួចផុតចាកទុក្ខរួចផុតចាកភ័យរួចផុតចាកពាវរារួចផុតចាកទុក្ខទោសបានទេតែអាការឈ្នះនៅតណ្ហាក្នុងចិត្តខ្លួនឯងនេះឯងគឺជាការឈ្នះដ៏ប្រសើរជាការឈ្នះដ៏កម្រក្នុងលោកណាធ្វើឲ្យយើងរួចផុតចាកទុក្ខរួចផុតចាកភ័យរួចផុតចាកពាបានទេណាអញ្ចឹងយើងត្រឡប់មកតតាំងជាមួយនឹងតណ្ហាដែលកើតឡើងក្នុងចិត្តខ្លួនឯងនេះវិញទេណាកុំចេះតែបណ្ដោយចិត្តទៅតាមអំណាចនៃតណ្ហាមិនបានសុខស្ងប់ទេទេណាអញ្ចឹងប៉ុណ្ណឹងចោះទេណាសូមអនុមោទនាអាធុអាធុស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 ាធុលោកគ្រូជម្រាបអរគុណលោកគ្រូញាតិធម៌គ្រប់អញ្ជើញចូលរួមណានិយាយបាសកាសុកចូលរួមអីអត់ទេណាបងចន្ទរីបងចន្ទរីគាត់ក៏ចេះច្រើនដែរបាសកាពុទ្ធិរីណាចង់ធ្វើគ្រូបង្រៀនអភិធម្មផងចឹងតឹងប្រែងទេណា ជំរាបសួរលោកគ្រូឈប់ចង់យូរហើយឈប់ចង់មិនដាក់ឆន្ទៈចុះបាត់ហើយសង្ខារធម៌តែប៉ុណ្ណឹងការរលត់ការរលត់ម្ដងចង់ម្ដងអត់ចង់បងលក្ខណៈអ្នកគ្រូស្រាប់អញ្ជើញបងអូយអូនហើយចេះតែបរៀនសិស្សធម្មតាធម្មតាដល់ពេលអភិធម្មនឹងដូចអត់សូវចាំទេលោកគ្រូលោកគ្រូថ្ងៃនេះអ៊ីនធឺណិតខ្ញុំដូចរៀងដាច់ដាច់ផងនិយាយទៅស្ដាប់លោកគ្រូអត់សូវបានផងថ្ងៃហ្នឹងរៀងដាច់ដាច់គឺគ្រូឮខ្ញុំនិយាយដែរគ្រូ ខាង ខ្លះអ៊ីនធឺ ខ្ញុំ ណិតខ្ញុំដូច បង្ហាញមកអ៊ីនធឺណិតខ្ញុំព្រោះ ខ្ញុំស្ដាប់លោកគ្រូ ប្រើ Wi-Fi ឥឡូវវាអត់មាន Wi-Fi ប្រើអ៊ីនធឺណិតស៊ីមអ៊ីនធឺណិតស៊ីមហ្នឹងតែផ្ទះហ្នឹងដើរល្អជួនដើរមិនល្អទេណា អូចាលោកគ្រូខ្ញុំស្មានតែខាងខ្ញុំលើរៀងដាច់អញ្ចឹងខ្ញុំសាកសាករៀនពោលគាថាព្រះអង្គហ្នឹងអញ្ចឹងលោកគ្រូសូមសាកមកឃ្លីមិនដឹងត្រូវខុសទេលោកគ្រូញាតិធម៌សូមជួយកែផងបើសិនខុសចាគាថានេះគឺព្រះអង្គប្រពជាមួយនឹងព្រះអឺចក្ខុបាលថេនៅពេលដែលព្រះភិក្ខុទាំងឡាយទូលសួរថាហេតុអីបានជាព្រះចក្ខុបាលថេហ្នឹងលោកអឺមានឧបនិស្ស័យជាព្រះអរហន្តហើយហេតុអីបានជាលោកត្រូវមានវេរាហ្នឹងឲ្យលោកខ្វាក់ភ្នែកចឹងណាព្រះអង្គបានអង្គបានពោលអាហ្នឹងប្រាប់ភិក្ខុទាំងឡាយហ្នឹងថាដោយសារតែបុត្រតថាគតហ្នឹងបានខាងនៅកម្មពីអតីតគឺពេលដែលចានៅពេលដែលលោកជាគ្រូពេទ្យហើយលោកបានធ្វើឲ្យញ៉ាំងស្ត្រីកូនមួយហ្នឹងឲ្យខ្វាក់ភ្នែកចាដោយសារតែគាត់ខឹងនឹងស្ត្រីហ្នឹងពោលនៅពាក្យកុហកចាដល់អញ្ចឹងគាត់ធ្វើអាឆ្នាំហ្នឹងដាក់គេឲ្យខ្វាក់ភ្នែកទៅអញ្ចឹងកម្មហ្នឹងវាតាមស្នងមកលោកសំបីតែលោកជាតិនេះលោកសម្រាប់ជាព្រះអរហន្តហើយក៏លោកនៅតែកម្មហ្នឹងគឺថានៅតែតាមជាប់ខ្លួនលោកអញ្ចឹងព្រះអង្គលោកពាក្យពោលគាថាហ្នឹងមួយអញ្ចឹងខ្ញុំសូមពោលគាថាហ្នឹងមិនដឹងថាចាំបានប៉ុណ្ណាលោកគ្រូពាំងកមីធម្មាមនោថាមនោមិយាមនសាចេបតុច្ឆេនៈតិវិករោតេណាងទុក្ខមន្តទុក្ខៈអូកន្លែងនេះអត់ចាំទេលោកគ្រូទុក្ខមន្តវេតិទុក្ខមន្តវេតិចកាំងវៈវហង្តោបទាំងទាំងឡាយមានចិត្តជាប្រធានចកាំងលោកគ្រូចកាំងវៈឯលោកគ្រូចកាំងវៈវហតោបទាំងចាចកាំងវៈវហតោបទាំងចាចេះតែភ្លេចកន្លែងម្ដុំហ្នឹងលោកគ្រូអញ្ចឹងមានន័យថាធម៌ទាំងឡាយមានចិត្តជាប្រធានមានចិត្តជាប្រសើរបំផុតអឺមានចិត្តជាធំគឺមានន័យថាសម្រាប់អ្វីៗសម្រាប់ពីចិត្តបើបុគ្គលមានត្រូវទោសប្រទោសហើយពលក្តីពលក្តីនៅទឹកចរិតទឹកចរិតទាំងនោះទុករមែងតាមបុគ្គលនោះទៅដូចជាកង់រទេះដែលវិលទៅតាមដានជើងគោដែលកំពុងអុសទៅដូច្នោះឯងចាពីព្រោះកន្លែងនេះគឺលោកបើសិនជាយើងសិក្សាព្រះអភិធម្មគឺយើងដឹងហើយថាដល់12នេះគឺវាតែងតែឲ្យជាអកុសលវិបាក7ចាទាំងក្នុងអតីតកាលក្នុងប្រវត្តិកាលហើយនិងបដិសន្ធិកាលចាលោកគ្រូខ្ញុំសូមចូលរួមតែប៉ុណ្្នឹងឯងលោកគ្រូដូចអត់ចាធុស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 ាធុលក្ខណាពុទ្ធដីកានៅក្នុងគាថាធម្មបទយបកវៈប្រពជាមួយព្រះចក្ខុបាលថេទៅណាដែលធ្លាប់ធ្វើជាគ្រូពេទ្យហើយដាក់ថ្នាំឲ្យគេខ្វាក់ភ្នែកទៅណាចឹងកម្មហ្នឹងវាត្រូវតាមឲ្យផលនៅក្នុងជាតិចុងក្រោយសំបីតែលោកត្រូវសម្ដេចព្រះរហន្តក៏ដោយទៅណាតែលោកមានការពិចារណាល្អទៅណាព្រះចក្ខុបាលថេហ្នឹងតែលោកគ្រូពេទ្យសូមឲ្យលោកនឹងសឹងដើម្បីដាក់ថ្នាំភ្នែកហើយលោកថាអីទេញោមចាំអាត្មាទៅពិភាក្សាជាមួយនឹងកាយនេះសិនលោកទៅពិចារណាជាមួយនឹងកាយហ្នឹងចារណាអំពីករិជ្ជកាយរបស់លោកដែរលោកចារណាថាដំណើរនៃការមានភ្នែកហ្នឹងមានគ្រប់ជាតិជាតិណាក៏មានដែរភ្នែកហ្នឹងហើយដំណើរនៃការត្រូវបែកធ្លាយទៅវិញនៃភ្នែកហ្នឹងក៏មានគ្រប់ជាតិដែរណា នឹងដំណើរនៃការមានភ្នែកក៏មានគ្រប់ជាតិដំណើរនៃការត្រូវបែកធ្លាយទៅវិញនៃភ្នែកហ្នឹងក៏មានគ្រប់ជាតិដែរអញ្ចឹងរឿងការមាននៅភ្នែកនិងបែកធ្លាយទៅនៅភ្នែកហ្នឹងមានចំពោះតែព្រះចក្ខុបាលតថេតែមួយហ្នឹងទេឬក៏យើងនឹងផងដែរឃើញណារាល់ថ្ងៃយើងមានភ្នែកទេមានហើយដំណើរនៃការត្រូវបែកធ្លាយទៅវិញនៅភ្នែកហ្នឹងមានពិតប្រកបដែរចំពោះយើងថាមានណាណាគាត់ថាវាមិនបានបែកធ្លាយនៅក្នុងប្រវត្តិការយ៉ាងលឿនរហ័សដោយព្រះចក្របាលថេដែលមានកម្មកបដាច់នៅចក្ខុប្រសាទរោគដែលកើតពីកម្មឲ្យបែកធ្លាយហ្នឹងយើងអត់មានពេលវេលាដែលបានសំមកដោយព្រះចក្របាលថេទេណាចឹងទៅបានយើងចេះតែមានចក្ខុប្រសាទល្អជាទីអាស្រ័យកើតនៃចក្ខុវិញ្ញាណសម្រាប់ឃើញរូបតាមផ្លូវភ្នែកតែមិនមែនថាយើងមានភ្នែកអាចឃើញរូបបានថាយើងនឹងប្រសើរជាងព្រះចក្របាលថេទេណាអត់ទាន់ថាប្រសើរទេព្រោះអីព្រោះឃើញរូបហើយលោភៈកើតឡើងរាគៈកើតឡើងឃើញរូបហើយទោសៈកើតឡើងណាកើតបាបកើតអកុសលអាស្រ័យភ្នែកឃើញរូបហ្នឹងណានាំមកនៅបាបកម្មពីវរានាំឲ្យមានវិបាកដែលសន្ធិក្នុងអបាយភូមិនាំឲ្យមានវិបាកវិញ្ញាណក្នុងភពអីហ្នឹងណាដល់នៅសេចក្តីទុកដ៏ក្រៃលែងហ្នឹងមិនមែនថាអូមានភ្នែកឃើញរូបហើយសិតតែប្រសើរជាងព្រះចក្របាលលោកមានចក្ខុបែកធ្លាយហ្នឹងមិនមែនទេប្រសើរត្រង់ថាឃើញរូបហើយមានសតិចម្រើនឡើងមានបញ្ញាចម្រើនឡើងអាចលះបង់នៅបាបដែលប្រព្រឹត្តទៅតាមផ្លូវភ្នែកបានអានេះបានប្រសើរណាបើយើងណាសម្គាល់ថាត្រង់ដែលយើងមានភ្នែកឃើញរូបគេថាយើងប្រសើរជាងអ្នកដែលគេខ្វាក់ភ្នែកហ្នឹងខុសហ្មងខុសស្រឡះសត្វដេឆានក៏វាមានភ្នែកឃើញរូបដូចតែយើងអញ្ចឹងមានចក្ខុវិញ្ញាណឃើញរូបល្អមិនល្អដូចយើងអញ្ចឹងក៏សយបាក់អក្សរបាក់ដូចតែយើងអញ្ចឹងហ្នឹងអញ្ចឹងហើយព្រះចក្របាលថេលោកចាណាអញ្ចឹងដំណើរនៃការមានភ្នែកមានគ្រប់ជាតិដំណើរនៃការបែកធ្លាយទៅវិញនៃភ្នែកក៏មានគ្រប់ជាតិណាមនាភ្នែកបើអ្នកចង់ក្រមគ្រាក្រមគ្រាទៅចោះអ្នកចង់បែកធ្លាយក៏បែកធ្លាយទៅចោះតែអាត្មាអញមិនគប្បីមានសេចក្តីប្រមាទឡើយព្រោះថាអបាយភូមិ4គឺជាផ្ទះចាស់របស់បុគ្គលដែលមានសេចក្តីប្រមាទណាអបាយភូមិ4ហ្នឹងគឺជាផ្ទះចាស់របស់បុគ្គលដែលមានសេចក្តីប្រមាទផ្ទះចាស់ហ្នឹងបានន័យថាយើងធ្លាប់ទៅកើតយើងធ្លាប់នៅឯផ្ទះហ្នឹងណាយើងធ្លាប់នៅហើយយើងធ្លាប់អាស្រ័យនៅឃើញណាហើយកាលណាបើយើងប្រមាទយើងបន្ទាប់ពីស្លាប់ទៅកើតក្នុងអបាយភូមិទៀតហ្នឹងបានលោកសម្ដែងថាអបាយភូមិ4ហ្នឹងគឺជាផ្ទះចាស់សម្រាប់បុគ្គលដែលមានសេចក្តីប្រមាទហើយកាលណាបើយើងប្រមាទយើងត្រូវដឹងទៅទ្វារអបាយភូមិគឺបើកទ្វារចាំយើងហ្មងណាហើយយើងហ្នឹងគឺថាមិនមែនរស់នៅជាមនុស្សរហូតទេណាហ្នឹងហើយយើងគួរអីប្រមាទទេណាបើសេចក្តីស្លាប់នៅតែមុខយើងនឹងស្លាប់ស្អែកក៏បានស្លាប់ថ្ងៃណាក៏បានអញ្ចឹងតែឥឡូវរោគសាហាវទៀតកូវីដឆ្លងពឹកប្រកាច់ងាប់បាត់ហ្នឹងហើយយើងទៅពេទ្យព្យាបាលមិនទាន់ងាប់បាត់ណាចោលកើងាប់បាត់ហ្នឹងដូចមកព្រឹបនៅកោះពេជ្រហ្នឹងប្រហែលអ្នកណាមានប្រាប់មុនណាមានប្រាប់មុនថាអូអ្នកឯងស្អែកនឹងស្លាប់អត់ទេទេណាអញ្ចឹងរឿងអីយើងប្រមាទទេណាហ្នឹងលោកពិចារណាល្អទេណាលោកចេះធ្វើទុកក្នុងចិត្តដល់បាយនៃប្រាជ្ញាហ្នឹងល្អមែនតើទេណាធ្វើឲ្យលោកតាំងនៅក្នុងសេចក្តីមិនប្រមាទរហូតដល់លោកសម្រេចព្រះអរហន្តហើយយើងរាល់ថ្ងៃដែលចេះធ្វើទុកក្នុងចិត្តដល់បាយនៃប្រាជ្ញាអញ្ចឹងណារក្សាចិត្តឲ្យជាកុសលតាំងនៅក្នុងសេចក្តីមិនប្រមាទទេណាហ្នឹងអញ្ចឹងបានព្រះអង្គសម្ដែងថាអបមាតាសតិមន្តោសុសីលាហោថភិក្ខវោសុសមាហិតសង្កប្បាសចិត្តមនុរកថៈបច្ចមវាចាទេណាបណ្ដាំចុងក្រោយរបស់ព្រះអង្គមុនបរិនិព្វានព្រះអង្គសម្ដែងថាមនាភិក្ខុទាំងឡាយអ្នកទាំងឡាយចូលកុំប្រកបរឿយរឿយនៅក្នុងសេចក្តីប្រមាទឡើយចូលមានសិលល្អនេះព្រះអង្គទូមានឲ្យមានសិលល្អកុំឲ្យសម្លាប់កុំឲ្យលួចកុំឲ្យ ពិតខុសក្នុងការកុំឲ្យនិយាយកុហកកុំឲ្យបរិភោគទឹកស្រវឹងព្រះអង្គទូមានកុំឲ្យប្រមាទហើយឲ្យមានសិលល្អណាមានស្មារតីល្អណាជាឈ្មោះនៃការមានសតិនៅក្នុងការរក្សាចិត្ត ដែលប្រព្រឹត្តទៅនៅក្នុងការដឹងអារម្មណ៍តាមធា6ឲ្យមានសតិរក្សាចិត្តនៅក្នុងខណៈដែលចិត្តកើតឡើងដឹងអារម្មណ៍តាមចក្ខុទ្វាជាដើមហ្នឹងកុំឲ្យចេះតែប្រព្រឹត្តទៅដោយរាគៈទោសៈមានបានប្រយោជន៍ទេទេជាទុកឲ្យបាបទៀតឃើញណាហ្នឹងសុខសមាហិតសង្កបាមានតម្រេះតម្កល់នៅល្អឃើញណាសច្ចត្តមនុរខថៈចូលតាមរក្សាចិត្តរបស់ខ្លួនដោយសេចក្តីមិនប្រមាទចោះយោអិមស្មੰធម្មវិរិយេអបមាតោវិហរសតិបហាយចិត្តសង្សារੰទុក្ខសន្តានករិសតិតេវិខណាតាំងនៅក្នុងធម្មវិន័យនេះបើន័យថាតាំងនៅក្នុងពាក្យទូមានព្រាមបដៅរបស់ព្រះអង្គហ្នឹងណាជាអ្នកមិនប្រមាទហើយណាបហាយចិត្តសង្សារੰរមែងលះបង់នៅចិត្តសង្សារទុក្ខសន្តានករិសតិតេរមែងធ្វើនៅទីបំផុតទុកបានពំខានឡើយក្នុងពុទ្ធដីកាទៅណាព្រះអង្គផ្ដាំហើយផ្ដាំទៀតកុំឲ្យប្រមាទទេណាព្រោះសេចក្តីមិនប្រមាទនេះជាឈ្មោះនៃការចម្រើននៃគុណធម៌ទាំងឡាយទាំងបងគេណាគុណធម៌ទាំងឡាយទាំងពួងកុសលធម៌ទាំងឡាយទាំងពួងប្រជុំចុះនៅក្នុងអបមាទធម៌ហ្នឹងកុសលេសុធម្មេសុអាយ៉ាងអេកោធម្មោពហុការោទេណាធម៌មួយដែលមានឧបការៈគុណច្រើនគឺថាសេចក្តីមិនប្រមាទនៅក្នុងកុសលធម៌ទាំងពួងនេះឯងណានឹងចឹងអញ្ចឹងយើងណាធ្វើទុកក្នុងចិត្តចឹងទៅណាហ្នឹងទាំងភ្នែកទាំងជាចំោះអណ្ដាតកាយចិត្តហ្នឹងណានៅក្នុងបញ្ញវការភូមិហ្នឹងជាតិណាក៏មានដែរហើយដំណើរនៃការបែកធ្លាយទៅវិញនៃភ្នែកជាចំោះអណ្ដាតកាយចិត្តណាគឺថាមានគ្រប់ទៅជាតិណាឥឡូវ20ខ្លាចស្លាប់អីទៀតហើយណាអាហ្នឹងមានយើងឯណាស្លាប់ចក្ខុវិញ្ញាណលែងកើតឡើងដឹងរោគតទៅទៀតសតវិញ្ញាណរលត់លែងឮសំឡេងតទៅទៀតធានវិញ្ញាណរលត់លែងដឹងក្លិនជីវហាវិញ្ញាណរលត់លែងដឹងរសកាយវិញ្ញាណរលត់លែងដឹងផតពៈក្តៅត្រជាក់រឿងទន់តាមផ្លូវកាយមโนវិញ្ញាណរលត់លែងដឹងរឿងរ៉ាវក្នុងអតីតអនាគតបច្ចុប្បន្នលែងស្រឡាញ់ស្អប់ឃើញទេវិញ្ញាណដឹងអារម្មណ៍តាមទី6ហ្នឹងរលត់មានយើងឯណារលត់វិញ្ញាណខណ្ឌសោះដែលជាខណ្ឌតែមានហ្នឹងហើយដូចយើងដេកលក់អីមើលចក្ខុវិញ្ញាណមានបានកើតឡើងណាអត់មានដឹងរូបតាមផ្លូវភ្នែកទេសតវិញ្ញាណក៏អត់បានកើតឡើងអត់មានដឹងសម្លេងតាមធាតុជាទេនៅពេលដែលចិត្តហ្នឹងធ្វើប្រវាំងឲ្យកិច្ចដេកលក់សុបហើយយើងមានភ័យខ្លាចបាត់វិញ្ញាណទាំងអស់ហ្នឹងទេអត់យើងអត់មានភ័យមានខ្លាចទេណាវិញ្ញាណហ្នឹងមិនកើតក៏មិនកើតទៅរលត់ក៏រលត់ទៅវាមានអីជាអុកទុកជាកង្វល់នាំឲ្យសោកសៅនាំឲ្យភ័យព្រោះវិញ្ញាណហ្នឹងវាជាធម្មៈអាស្រ័យបច្ច័យកើតឡើងហើយរលត់ទៅជាធម្មតាដល់ពេលយើងសិក្សាដឹងការពិតយ៉ាងនេះហ្នឹងឈ្មោះថាដឹងនៅសច្ចធម៌ដឹងការពិតដឹងការពិតនៃការព្រឹត្តទៅដោយវិញ្ញាណដែលមិនទៀងជាទុកជាអនត្តាណាលះបង់នៅសេចក្តីទុក្ខលះបង់នៅសេចក្តីសោកលះបង់នៅភ័យនៅពេលដែលការកើតឡើងនិងការប្រែប្រួលទៅរលត់ទៅនៃវិញ្ញាណអាហ្នឹងឯងឈ្មោះថាដឹងនៅសច្ចធម៌ណាហ្នឹងឯងហ្នឹងធ្វើឲ្យអស់នៅសេចក្តីទុក្ខអស់នៅសេចក្តីសោកអស់នៅភ័យដោយការដឹងនៅការពិតអញ្ចឹងសច្ចធម៌ហ្នឹងបុគ្គលណាបានដឹងធ្វើឲ្យបុគ្គលហ្នឹងរួចផុតចាកទុក្ខរួចផុតចាកភ័យអញ្ចឹងយើងស្ដាប់ធម៌ហ្នឹងគឺធ្វើឲ្យយើងនឹងដឹងនៅសច្ចធម៌ដឹងរូបធម៌ដែលជាបរមត្ថសច្ចៈដឹងនៅវេទនាសញ្ញាសង្ខារវិញ្ញាណដែលជាបរមត្ថសច្ចៈតាមសេចក្តីពិតដល់ពេលយើងដឹងការពិតនៃការប្រព្រឹត្តទៅនៃខណ្ឌបញ្ចកៈហ្នឹងនៃឧបាទានខណ្ឌទុក្ខហ្នឹងយើងអស់ទុក្ខអស់ភ័យជាមួយនឹងការប្រែប្រួលទៅនៃខណ្ឌណាអាការប្រែប្រួលទៅនៃភ្នែកតិចចំោះអណ្ដាតកាយជារូបខណ្ឌអាការប្រែប្រួលទៅនៃចិត្តហើយនឹងចេតសិកជាអីជានាមខណ្ឌណាឃើញជាធម្មៈអាស្រ័យបច្ច័យកើតឡើងជាធម្មតាសពេធម្មៈអនត្តាមិនមែនជាខ្លួនមិនមែនជារបស់ខ្លួនសពេធម្មានាលំអភិនិសាយតិជាធម៌មិនគួរប្រកាន់ជារបស់មមួនណាសមាអនុមោទនីនឹងអញ្ចឹងប៉ុណ្ណឹងចុះតនាធម្មទានថ្ងៃហ្នឹងយើងបានសម្រាប់ជាបុណ្យកុសលច្រើនបានស្ដាប់ធម៌ប្រទៅដើម្បីលះបង់នៅកិលេសប្រទៅដើម្បីចេញចាកវត្តៈទេណាអញ្ចឹងយើងខមាទានទោសប្រតនត្រ័យទាំងអស់គ្នាពុទ្ធេយោខលិតោតោសោពុទ្ធោខមាតោតាំងមមង្ធម្មេយោខលិតោតោសោធម្មោខមាតោតាំងមមង្សង្ឃេយោខលិតោតោសោសង្ឃោខមាតោតាំងមមង្អិទាំងវោធម្មទានាងមេត្តាបិតោនាងញាតៃនាងហោតោសុកតាហោតោញាតយោទុក្ខបត្តាចនិតទុក្ខាបយបតាចនិតភយាសោកាបតាចនិសោកាហោតុសពេបេបានិណោសូមអនុមោទនាធម្មទាន ជាបច្ច័យត្រាស់ដឹងសច្ចធម៌បានបញ្ញមគ្គផលធ្វើជាច្បាស់នៅព្រះនិព្វានផុតចាក់ទុកក្នុងបតកັບនេះគ្រប់គ្រប់គ្នាសូមអនុមោទនា សាធុ សាធុ សាធុសូមអរគុណលោកគ្រូ បាទទៀនគ្រប់គ្នាញរផុតដោយសេចក្តីគោរពជ្រះថ្លា ចាគោរពជម្រាបលាលោកគ្រូលាលោកពូអ្នកមីងបងប្អូនទាំងអស់គ្នា ចា។